បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទយប់នេះថ្ងៃយប់ទី15ខែ2ឆ្នាំ2020បាទថ្ងៃនេះយើងត្រៀមចេញធុងភ្នោះចំនួន1ទៀតហើយបាទធុងនេះគឺជាធុងប្រភេទពិសេសមែនទែនធុងនេះគឺជាធុងអូតូកម្ដៅអូតូសំណើមអូតូអំបិលពងបាទនិងអូតូប្រូខ្យល់បាទយើងចេញទៅឲ្យបងប្រុសនៅខាងសំពើលូនបាទហើយធុងនេះគឺជាធុងប្រភេទអូតូអាចដាក់ពងបានចំនួន112ពងបាទចឹងទេយើងទៅមើលខាងក្នុងបាទនេះគឺជាដៃកាន់ទឹកមមមែនទេបាទរឹងមមមែនទេអត់មានរបូតទេហើយយើងមានកលឹះបាទកលឹះសម្រាប់បាត់ទូជាវាងការចោលទូចោលចឹងបាទបាទបើមកខាងក្នុងគឺមានប្រើច្រើនពើលឿង56ពងចំនួន2បាទលើ1ក្រោម1ហើយខាងនេះគឺជាកន្លែងសម្រាប់ដាក់កូនដែលទៅញាស់បាទទៅជីកញាស់បាទអញ្ចឹងយើងមើលពីខាងលើវិញខាងលើគឺគ្របស្នោដល់ស្រឹងបើកតែពួយវាណែនល្អខាងលើគឺមានច្រែង1ហើយគ្រឿងនឹងមានម៉ូទ័របាញ់ដំណើមអាតូច1កំពូលកម្ដៅ2គ្រាប់បាទហើយមកកង្ហារទឹកទី1សម្រាប់កោខ្យល់ក្នុងទូបាទអញ្ចឹងវាកោអញ្ចឹងមកនៅក្នុងទូគឺសំល្អមែនទែនហើយយើងមានខាមើខាមើខាងក្រៅហើយនឹងកង្ហារបើកខ្យល់បាទកង្ហារបើកខ្យល់គឺយើងប្រើដើម្បីផ្លាស់ប្ដូរខ្យល់រៀងរាល់2ម៉ោងម្ដងដើម្បីឲ្យខ្យល់ក្នុងទូគឺបោសសត្វអអញ្ចឹងយើងជិះពីច្រែងវល់ចៃបងប្អូនមើលបាទជិះតោះនេះបាទអញ្ចឹងច្រែងវល់បងប្អូនមើលបាទវល់មែនទែនហើយបាទកច្រែងវល់ហើយខ្ញុំបានដាក់ពងឲ្យបងប្អូនមើលដូចថាពងនៅខាងក្រោមបាទច្រែងវល់បាទវល់ហ្នឹងបាទវល់តាមវល់ហើយអញ្ចឹងបាត់វិញបាទអូខេដូចជាមានប្រតិបត្តិហ្នឹងឯងអូខេបើសិនជាពុកម៉ែបងប្អូនកំពុងស្វែងរកធូងខ្ញាស់ទូខ្ញាស់លេខដាក់គូសាអីហ្នឹងអាចធ្វើការកម្ពងបានពីខាងបាត់ដបលេខខ្ញុំមាន2ខ្សែបាទខ្សែទី1 098 300 250ខ្សែទី2 099 475 009បាទអរគុណច្រើនបាទ